សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកប្រាប់បងប្អូនពីរបៀបបង្កើតគណនី OKH ដើម្បីបង្កើតគណនី OKH បានបងប្អូនចូលទៅកាន់ App Store រួចបងប្អូនវាយពាក្យ OKH បន្ទាប់មកបងប្អូនឃើញសញ្ញាព្រួញផ្កាប់ចុះក្រោមនោះបងប្អូនចុចសញ្ញាព្រួញនឹងរួចរងចាំរហូតដល់រត់ចប់បន្ទាប់មកបងប្អូនចុចពាក្យ Open វានឹងនាំបងប្អូនមកកាន់កន្លែង Sign Up បងប្អូនចុច Allowបន្ទាប់មកបងប្អូនចុច Allow ទៀតរួចបងប្អូនចុច Sign Up មកដល់កន្លែងនេះបងប្អូនចុចសញ្ញាប្រអប់ទូច4ជ្រុងនឹងរួចបងប្អូនចុច Next បន្ទាប់មកបងប្អូនចុច Confirm មកដល់កន្លែងនេះបងប្អូនត្រូវបំពេញ Emailអ៊ីមែលរបស់បងប្អូនត្រូវតែបើក2 step ជាមុនសិនបន្ទាប់មកបងប្អូនត្រូវបំពេញ referral code referral code នេះដែរខ្ញុំនឹងដាក់នៅលើវីដេអូនេះដើម្បីងាយស្រួលឲ្យបងប្អូនបំពេញសម្រាប់បងប្អូនដែលចុះឈ្មោះតពី referral code របស់ខ្ញុំនឹងទទួលបានការបង្រៀន free នៅក្រុម Telegram VIP មួយទៀតបងប្អូននឹងទទួលបានការទិញ USDT ដោយមិនអស់ fee បងប្អូននឹងទទួលបានការទិញ USDT 1 ដុល្លារស្មើនឹង1 USDTលោកគ្រូអ្នកគ្រូនឹងបង្រៀនបងប្អូនឲ្យចេះ trade ក្នុងការទិញលក់មើលកាក់ណាល្អនិងត្រឹមត្រូវបំពេញរួចបងប្អូនចុច sign up មកដល់កន្លែងនេះបងប្អូនអូសសញ្ញាព្រួញនឹងមកមុខបងប្អូនមើលប្រអប់គេនោះណាបងប្អូនអូសឲ្យចំដល់កន្លែងនេះបងប្អូនត្រូវបំពេញកូដ6ខ្ទង់ដែលផ្ញើចូលទៅអ៊ីមែលដើម្បីយកមកវាយបញ្ចូលដល់កន្លែងនេះបងប្អូនត្រូវបំពេញលេខទូរស័ព្ទរបស់បងប្អូនលេខទូរស័ព្ទនេះដែរក៏ជាលេខដែរបងប្អូនភ្ជាប់ជាមួយនឹងអត្តសញ្ញាណប័ណ្ណណាបងប្អូនណាតើបងប្អូនវាយលេខទូរស័ព្ទរបស់បងប្អូនបញ្ចូលរួចបងប្អូនចុច verify now មកដល់កន្លែងនេះបងប្អូនត្រូវរងចាំកូដ6ខ្ទង់ដែលផ្ញើចូលទៅលេខរបស់បងប្អូនដើម្បីយកមកវាយបញ្ចូលរួចបងប្អូនចុច verify now មកដល់កន្លែងនេះបងប្អូនអូសសញ្ញាព្រួញមកមុខមកហើយនឹងអាប្រអប់នឹងឲ្យត្រូវគ្នាបងប្អូនបន្ទាប់មកបងប្អូនរងចាំកូដ6ខ្ទង់ដែលផ្ញើចូលទៅលេខរបស់បងប្អូនដើម្បីយកមកវាយបញ្ចូលរួចបងប្អូនចុច nextមកដល់វគ្គនេះបងប្អូនត្រូវបំពេញ password password នេះដែរបងប្អូនត្រូវបំពេញអក្សរធំនៅពីមុខអក្សរតូចលេខនិងសញ្ញាផ្សេងផ្សេងឲ្យបាន8ខ្ទង់ឬលើសពី8ខ្ទង់រួចបងប្អូនចុច next មកដល់កន្លែងនេះបងប្អូនចុច script បងប្អូនចុច verify nowកន្លែងនេះគេមាន3ជម្រើសឲ្យបងប្អូនជ្រើសរើសបងប្អូនចុចលើអាសញ្ញាព្រួញទូចហ្នឹងរួចបងប្អូនជ្រើសរើសមានប័ណ្ណបើកបរអត្តសញ្ញាណប័ណ្ណនិង passport អញ្ចឹងបងប្អូនជ្រើសយកអត្តសញ្ញាណប័ណ្ណបងប្អូនចុចលើអត្តសញ្ញាណប័ណ្ណរួចបងប្អូនចុច next បងប្អូនចុច allo មកដល់កន្លែងនេះបងប្អូនត្រូវថតអត្តសញ្ញាណប័ណ្ណអញ្ចឹងបងប្អូនមើលរូបគេណាកុំថតឲ្យបានច្បាស់កុំឲ្យព្រិលរួចបងប្អូនចុចប្រអប់4ជ្រុងហ្នឹងរួចបងប្អូនចុច start verify បន្ទាប់មកបងប្អូនចុចថតអត្តសញ្ញាណប័ណ្ណផ្នែកផ្ទៃខាងមុខបន្ទាប់មកបងប្អូនចុច next រួចថតអត្តសញ្ញាណប័ណ្ណផ្នែកផ្ទៃខាងក្រោយបងប្អូនថតអត្តសញ្ញាណប័ណ្ណផ្នែកផ្ទៃខាងក្រោយហើយបងប្អូនចុច next ដល់កន្លែងនេះបងប្អូនត្រូវថតផ្ទៃមុខ
បងប្អូនហាមពាក់ម៉ាស់ពាក់វ៉ែនតានិងចាំងពន្លឺបងប្អូនកុំឲ្យចាំងពន្លឺបងប្អូនរួចបងប្អូនមើលតាមគេគេឲ្យបងប្អូនធ្វើម៉េចបងប្អូនធ្វើតាមទៅរហូតដល់បានជោគជ័យបងប្អូនចុចនិចរួចចាប់ដើមថតខ្ញុំនឹងដាក់ឧទាហរណ៍នៅលើនេះឲ្យបងប្អូនមើលបន្តិចអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូជួបគ្នានៅវីដេអូក្រោយ